ក៏ដូចជាសួស្តីដល់ពុកម៉ែបងប្អូនដែលគាំទ្រនៅឆានែលរបស់លោកគ្រូទាំងអស់គ្នាបាទថ្ងៃនេះលោកគ្រូធ្វើការចែកជូននៅតម្រុយឆ្នាំថ្ងៃទី30ខែ8ឆ្នាំ2020សម្រាប់ប៉ុស្តិ៍ កិច្ចឡាបាទគឺចេញប៉ែតគុណនេះបាទចូលបានលេខពិសេសនិងសរុបមួយចូលបានលេខពិសេសឆែកយើងចូលបានតែប៉ុណ្្នឹងទេបាទរសារតែបងប្អូនបានឲ្យអុកទងសរុបអុកទងប៉ែតបើសិនជាបានឲ្យអុកទងប៉ែតនិងទងសរុបបាទគឺចូលចំតាមដងណាពុកម៉ែបងប្អូនបាទអញ្ចឹងពេលនេះកុំឲ្យខាតពេលលោកគ្រូក៏សូមធ្វើការលុបនៅតម្រុយចាស់បាទដាក់តម្រុយថ្មីជូនពុកម៉ែបងប្អូនយកទៅសងសំណាងតកាលុបនៅតម្រុយចាស់បាទដាក់តម្រុយថ្មីជូនពុកម៉ែបងប្អូនយកទៅស
ខ្ញុំគ្រូសុំវាយបញ្ចូលថ្ងៃទី30បាទ46 สำหรับ 3 เลขมี 9 12 บาท 9 12 บาทนึง 5 กด บาท จังนี้คือ ជា เลขដែល ពុកម៉ែ បងប្អូន ឲ្យ ធ្វើការ យកទៅផ្សង សំណាង ចឹង គ្រូ មានតែ ប៉ុណ្្នឹង ទេ ជូនពរ សំណាង ល្អ និង ហេង ហេង ទាំង អស់ គ្នា តែម្ដង បាទ សូមអរគុណ សូមជម្រាប លា